ដៅហុយហុយបងប្អូនអើយនិយាយថាឆ្ងាញ់មែនទេថ្ងៃហ្នឹងបងប្អូនហុយធ្លុំបងប្អូនអើយត្រូវណាម្ទេសយើងហ្នឹងថែមទៀតបងប្អូនអើយចាក់ទឹកម្ទេសស្រោចពីលើបងប្អូនទាំងហឹរទាំងឆ្ងាញ់ទាំងក្រហល់កាហាយបងប្អូនទាំងអស់គ្នានិយាយគឺតម្លៃវា50បាតទៅ65បាតបងប្អូនបាទបងប្អូនទាំងអស់គ្នាឃើញពងប៉ាំងពងប៉ាំងហ្នឹងបងប្អូនទាំងអស់គ្នានេះគឺហុយថតបងប្អូនណាកថារ៉នបងប្អូនទាំងអស់គ្នានេះក្តៅហុយហុយបងប្អូនអើយនិយាយថាឆ្ងាញ់មែនទេថ្ងៃហ្នឹងបងប្អូន ហុយធ្លុំបងប្អូនអើយត្រូវណាម្ទេសយើងហ្នឹងថែមទៀតបងប្អូនអើយចាក់ទឹកម្ទេសស្រោចពីលើបងប្អូននិយាយថាជាតិបងប្អូនណាទាំងហឹរទាំងឆ្ងាញ់ទាំងក្រហល់កាហាយបងប្អូនទាំងអស់គ្នានិយាយថាឲ្យតែបានដល់លេងបងប្អូនគឺទៅហូបអីគឺមិនភ្លេចទេបងប្អូនណាគេហៅហុយកថារនបងប្អូនណាហុយកថារនគឺតម្លៃវា50បាតទៅ65បាតបងប្អូនត្រាញ់តែយើងកំងបងប្អូនបើបងប្អូនកំងបែបពិសេសបងប្អូនណាគេហៅពិសេសណាភាសាថៃណាអឺ65បាតបើយើងយកបែបធម្មតាគឺតម្លៃតែ50បាតទេបងប្អូនបងប្អូនណាថាចង់ចូលចិត្តហូបអីហុយកថារនបងប្អូននៅខាងបិស៊ីសំរងយើងបងប្អូនគឺលេខ1បងប្អូនគឺថាឆ្ងាញ់មែនទេបងប្អូនមើលទៅមាត់ខ្ញុំក៏ដឹងបងប្អូនទាំងអស់គ្នានិយាយពីថាឲ្យតែបានដើរលេងម្ដងម្ដងបងប្អូនគឺខ្ញុំប៉ងទៅហូបតែអីហុយកថារនរហូតបងប្អូនទាំងអស់គ្នាអកន្លែងទីតាំងនៅខាងអីបិស៊ីសំរងយើងហ្នឹងបងប្អូនទាំងអស់គ្នាជាចុងក្រោយក៏សូមអរគុណសម្រាប់បងប្អូនដែលស្រឡាញ់នឹងរាប់អានដែលឯងចូល comment នៅក្នុងវីដេអូអរគុណខ្លាំងមែនទែន។